ជប៉ុនសង្ឃឹមថាកម្ពុជានឹងសហការជាមួយអង្គការសហប្រជាជាតិដើម្បីលើកកម្ពស់សិទ្ធិមនុស្សសមាជិកប្រសិទ្ធិ២រូបជ្រើសតាំងដោយរដ្ឋសភាអាចមកពីគណៈបកហ្វុនស៊ិនប៉ិចអ្នកជំនាញផ្នែកវប្បធម៌ថាអាញាធរនិងពលរដ្ឋផុសផុលត្រៀមរៀបចំពិធីបុណ្យចូលឆ្នាំខ្មែរលោកប្រធាននាយរដ្ឋទូគីអេដូហ្គានចោទលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតានយ៉ាហ៊ូថាជាភេរវជនស្ថានីយអវកាសចិនឈៀនហ្គង1ត្រូវធ្លាក់មកក្នុងបរិយាកាសផែនដីនៅថ្ងៃច័ន្ទនេះ RFI ជប៉ុនសង្ឃឹមយ៉ាងមុតមាំថាកម្ពុជានឹងបន្តពង្រឹងការលើកដំកើងសិទ្ធិមនុស្សតាមរយៈកិច្ចសហប្រតិបត្តិការជាមួយអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំកម្ពុជាលោកស្រីរ៉ូណាស្មីតនិងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅកម្ពុជារួមទាំងជាមួយសហគមន៍អន្តរជាតិទាំងមូលនេះគឺជាការលើកឡើងរបស់ឯកអគ្គរដ្ឋទូតជប៉ុនប្រចាំអង្គការសហប្រជាជាតិក្នុងសម័យប្រជុំលើកទី37នៃក្រុមប្រឹក្សាសិទ្ធិមនុស្សកាលពីពេលកន្លងទៅសូមស្ដាប់ស៊ុំសុខភារីបើចង់តាមសេចក្តីថ្លែងការណ៍ក្រោយសម័យប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលស្ថានបេសកកម្មជប៉ុនប្រចាំទីក្រុងសឺណែវបានចុះផ្សាយនៅថ្ងៃទី28មីនាកន្លងទៅបានឲ្យដឹងថាឯកអគ្គរដ្ឋទូតជប៉ុនប្រចាំអង្គការសហប្រជាជាតិលោក Mitsuko Shino បានលើកឡើងថាជប៉ុនបាននឹងកំពុងបន្តយកចិត្តទុកដាក់យ៉ាងខ្លាំងជំវិញស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាតាមរយៈសេចក្តីថ្លែងការណ៍ដដែលលោក Shino បានបញ្ជាក់ថាការបោះឆ្នោតនៅខែកក្កដាខាងមុខមានសារៈសំខាន់ណាស់ព្រោះវានឹងឆ្លុះបញ្ចាំងពីឆន្ទៈរបស់ពលរដ្ឋកម្ពុជាតាមលោក Shino ជប៉ុនបានធ្វើការយ៉ាងជិតស្និទ្ធជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីធានាឲ្យមាននូវការសន្ទនាជាមួយគ្រប់ភាគីនយោបាយការគោរពនិងឲ្យតម្លៃចំពោះសិទ្ធិមនុស្សដល់គ្រប់អង្គការសង្គមស៊ីវិលដើម្បីអាចឲ្យពួកគេបន្តបរិយាកាសការងារដោយគ្មានភាពភ័យខ្លាចជាណាក៏ដោយជប៉ុនបញ្ញាបន្តគ្រប់គ្រងនិងផ្ដល់ជំនួយដើម្បីឲ្យកម្ពុជាអាចកសាងប្រទេសជាតិឡើងវិញបន្ទាប់ពីបញ្ចប់សង្គ្រាមស៊ីវិលហើយជប៉ុនក៏នឹងបន្តដើរតួធ្វើឲ្យមានស្ថិរភាពក្នុងបរិយាកាសប្រជាធិបតេយ្យដដែលប៉ុន្តែជប៉ុនបានស្នើឲ្យកម្ពុជាត្រូវតែចូលរួមលើកស្ទួយស្ថានភាពសិទ្ធិមនុស្សដោយសហការជាមួយនឹងអង្គការសហប្រជាជាតិជានិច្ចយ៉ាងណាមិញក្នុងពេលជួបសំណេះសំណាលជាមួយតំណាងថ្មីនៃគណៈវិធិអភិវឌ្ឍអង្គការសហប្រជាជាតិប្រចាំកម្ពុជាកាលពីសប្តាហ៍មុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានអះអាងថាការចុះហត្ថលេខារបស់រដ្ឋាភិបាលលើអនុស្សរណៈនៃការយោគយល់គ្នាដើម្បីបន្តវត្តមានការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅកម្ពុជាបានបង្ហាញយ៉ាងច្បាស់ពីឆន្ទៈរបស់រដ្ឋាភិបាលក្នុងការលើកស្ទួយនិងការពារសិទ្ធិមនុស្សក្នុងប្រទេសកាលពីពេលកន្លងទៅរដ្ឋាភិបាលកម្ពុជាបានចុះហត្ថលេខាលើអនុស្សរណៈបន្តសុពលភាពសម្រាប់ការអនុវត្តកម្មវិធីនៃកិច្ចសហប្រតិបត្តិការបច្ចេកទេសលើវិស័យសិទ្ធិមនុស្សនៅកម្ពុជាសម្រាប់រយៈពេល2ឆ្នាំពីថ្ងៃទី1ខែមករាឆ្នាំ2017ដល់ថ្ងៃទី31ខែធ្នូឆ្នាំ2018គូជំរាបជូនថាជប៉ុនគឺជាប្រទេសផ្ដល់ជំនួយដល់ដំណើរការអនុវត្តសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរួមទាំងការបោះឆ្នោតនៅកម្ពុជាធំជាងគេហើយទំហំនៃការវិនិយោគរបស់ជប៉ុននៅកម្ពុជាក៏មានដល់ទៅប្រមាណ 1.6 ពាន់លានដុល្លារកាលពីឆ្នាំមុនប៉ុន្តែស្របពេលដែលប្រទេសអ្នកផ្ដល់ជំនួយដល់កម្ពុជាផ្សេងទៀតដូចជាសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានថ្កោលទោសកម្ពុជាថាបានរំលោភសិទ្ធិមនុស្សនិងសិទ្ធិនយោបាយជប៉ុននៅតែរក្សាភាពស្ងៀមស្ងាត់ហើយបន្តផ្ដល់ជំនួយដល់រដ្ឋាភិបាលកម្ពុជាជាធម្មតាគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានៅបើកកិច្ចប្រជុំមួយនៅថ្ងៃទី3មេសាស្អែកនេះដើម្បីជ្រើសរើសបេក្ខជន2រូបក្នុងចំណោមបេក្ខជន13រូបដែលបានដាក់ពាក្យសុំធ្វើជាសមាជិកប្រសិទ្ធិនីតិកាលទី4ក្នុងចំណោមបេក្ខជនទាំង13រូបនោះគណៈបកហ្វុនស៊ិនប៉ិចបានចាត់តាំងសមាជិក2រូបហើយដែលគេរំពឹងថានឹងក្លាយជាសមាជិកប្រសិទ្ធិថ្មីនេះវ៉ាសំណប់លំអិតព័ត៌មាននេះបើគ្មានការប្រែប្រួលទេគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានឹងបើកកិច្ចប្រជុំនៅថ្ងៃទី3មេសាដើម្បីជ្រើសរើសអិសរាជជន២រូបឲ្យធ្វើជាសមាជិកប្រសិទ្ធិភាពនីតិកាលទី4តាមរយៈការបោះឆ្នោតពីសមាជិករដ្ឋសភានេះបើតាមការបញ្ជាក់ពីលោកលេងពេញឡុងអគ្គលេខាធិការនិងជាអ្នកនាំពាក្យរដ្ឋសភាជាតិកាលពីថ្ងៃទី15មីនាអគ្គលេខាធិការដ្ឋាននៃរដ្ឋសភាបានប្រកាសជ្រើសរើសអិសរាជជន២រូបដែលមានអាយុយ៉ាងតិច40ឆ្នាំមានសញ្ជាតិខ្មែរតាំងពីកំណើតឲ្យដាក់ពាក្យសុំធ្វើជាសមាជិកប្រសិទ្ធិនីតិកាលទី4ក្នុងនោះមានបេក្ខជនតែ13រូបប៉ុណ្ណោះដែលបានដាក់ពាក្យមកកាត់អគ្គលេខាធិការដ្ឋាននៃរដ្ឋសភាហើយក្នុងចំណោមបេក្ខជនទាំង13រូបនោះមានបេក្ខជន2រូបត្រូវបានចាត់តាំងដោយគណៈបព្វុនស៊ីមពេចហើយដែលគេរំពឹងខ្ពស់ថានឹងក្លាយជាសមាជិកប្រសិទ្ធិថ្មីនេះលោកញេពុនចិនអ្នកនាំពាក្យគណៈបព្វុនស៊ីមពេចបានថ្លែងថាបន្ទាប់ពីមានកិច្ចប្រជុំមួយកាលពីថ្ងៃទី1មេសាគណៈបបានសម្រេចចាត់តាំងបេក្ខជន2រូបឲ្យឈរឈ្មោះជាសមាជិកប្រសិទ្ធិតែលោកមិនទាន់បញ្ជាក់ទេថាតើបេក្ខជនទាំងពីររូបនោះជានរណា
សូមបញ្ជាក់ថាប្រសិទ្ធភាពនីតិកាលទី4មានសមាជិកសរុប62រូបក្នុងនោះ58រូបកើតចេញពីការបោះឆ្នោតជាអសកល2រូបចាត់តាំងដោយព្រះមហាក្សត្រនិង2រូបទៀតត្រូវជ្រើសតាំងដោយសមាជិករដ្ឋសភាក្នុងសម្លេងភាគច្រើនដាច់ខាតគិតមកទល់នឹងពេលនេះគេបានដឹងហើយថាប្រសិទ្ធភាពនីតិកាលទី4ត្រូវបានគណៈបកប្រជាជនកម្ពុជាគ្រប់គ្រង58អាសនៈបន្ទាប់ពីការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនីតិកាលទី4ដែលធ្វើឡើងក្រោមការរិះគន់កាលពីថ្ងៃទី25កុម្ភៈដោយសារតែអវត្តមានគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាចំណែកឯសមាជិកប្រសិទ្ធភាពពីររូបទៀតតែងតាំងដោយព្រះមហាក្សត្រត្រូវបានគេស្គាល់ថាគឺសម្ដេចព្រះរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីនិងលោកស្រីអ៊ុំស៊ូម៉ានិនគូចំណុចជូនដែលថាបើគ្មានការប្រែប្រួលទេប្រសិទ្ធភាពនីតិកាលទី4នឹងត្រូវបើកសម័យប្រជុំលើកដំបូងរបស់ខ្លួននៅព្រឹកថ្ងៃទី23មេសាក្រោមព្រះរាជាធិបតីភាពរបស់អង្គព្រះមហាក្សត្រនៅក្នុងជំនួបជាមួយលោកគីមយុងជេឯកអគ្គរដ្ឋទូតថ្មីសាធារណរដ្ឋកូរ៉េប្រចាំអាស៊ាននៅព្រឹកថ្ងៃច័ន្ទនេះនៅក្រសួងការបរទេសលោកទេសរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានលើកឡើងពីទំនាក់ទំនងការទូតនិងទំនាក់ទំនងលើគ្រប់វិស័យរវាងកម្ពុជានិងកូរ៉េខាងត្បូងក្រៅពីនេះគម្រោងនៃការបំពេញទស្សនកិច្ចជាផ្លូវការរបស់ប្រធាននាយរដ្ឋមន្ត្រីកូរ៉េខាងត្បូងមកកាន់បណ្ដាប្រទេសទាំង10នៃអាស៊ានរួមមានកម្ពុជាផងនោះនៅក្នុងឆ្នាំ2018នេះក៏ត្រូវលើកឡើងផងដែរលើសពីនេះប្រទេសកម្ពុជាក៏បានពេញចិត្តចំពោះការវិវត្តជាវិជ្ជមាននៃបញ្ហាឧបទ្វីបកូរ៉េដែលនេះបានបើកផ្លូវឲ្យមានការជួបប្រស្រ័យផ្ទាល់នៃកូរ៉េទាំងពីរដែលឈានដល់ជំនួបរវាងប្រធាននាយរដ្ឋមន្ត្រីចិននិងកូរ៉េខាងជើងនិងឈានទៅជំនួបរវាងអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងនៅខែក្រោយដែលជាចំណុចផ្ដួចផ្ដើមនៃសន្តិភាពក្នុងឧបទ្វីបកូរ៉េនេះបើតាមលោកជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសដែលបានថ្លែងប្រាប់អ្នកកាសែតបន្ទាប់ពីជំនួបនេះអាដាមទេសរមតេបានឆ្លៀតឱកាសនេះថ្លែងអំណរគុណចំពោះរដ្ឋាភិបាលកូរ៉េដែលបានបង្ហាញនូវការយល់ដឹងចំពោះសភាពការនៅកម្ពុជាដែលបានប្រកាន់ជំហរមានការថ្លឹងថ្លែងពិសេសគឺការគោរពនៅកិច្ចការផ្ទៃក្នុងរបស់កម្ពុជាគោរពនៅអធិបតេយ្យភាពរបស់កម្ពុជាអាដាមទេសរមតេក៏បានលើកឡើងនៅការថ្លែងប្រកាសរបស់អាដាមប្រធានាធិបតីសាធារណរដ្ឋកូរ៉េដែលមានគម្រោងអញ្ជើញមកបំពេញទស្សនកិច្ចនៅតាមបណ្ដាប្រទេសជាសមាជិកអាស៊ានទាំងអស់ហើយឯអាដាមបានគូបញ្ជាក់ពីចំពោះរបស់រដ្ឋាភិបាលកម្ពុជាគឺត្រៀមទទួលស្វាគមន៍ដោយរីករាយចំពោះដំណើរទស្សនកិច្ចក្នុងពេលខាងមុខរបស់ឯអាដាមប្រធានាធិបតីកូរ៉េមកកាន់រាជធានីជាតិកម្ពុជាហើយដែលកម្ពុជាចាត់ទុកថាដំណើរទស្សនកិច្ចនោះនឹងជារបត់ប្រវត្តិសាស្ត្រដ៏សំខាន់មួយនៃការពង្រឹងនិងពង្រីកទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសទាំងពីរចំពោះសភាពការនៅអុកទ្វីបកូរ៉េអាដាមទេសរមត្រីក៏បានគូបញ្ជាក់ថាកន្លងមកគឺរាជរដ្ឋាភិបាលកម្ពុជាបានសម្ដែងនៅការវាតម្លៃខ្ពស់ចំពោះកម្រិតផ្ដួចផ្ដើមរបស់ប្រធានាធិបតីកូរ៉េក្នុងការជំរុញឲ្យមានការសុខសួរជាតិរវាងប្រទេសកូរ៉េទាំងពីរហើយក្នុងរយៈកាលចុងក្រោយនេះកម្ពុជាមានការរីករាយពេញចិត្តចំពោះការវិវត្តជាវិជ្ជមាននៅក្នុងអបទ្វីបកូរ៉េលោកថោនលូនស៊ីសូលីតនាយករដ្ឋមន្ត្រីឡាវលោកប្រយុទ្ធច័ន្ទអូចានាយករដ្ឋមន្ត្រីថៃនិងលោកវិនសុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមនឹងចូលរួមកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី3ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែមេសានៅក្រុងសៀមរាបប្រទេសកម្ពុជាក្រៅពីនេះតំណាងជាន់ខ្ពស់នៃប្រទេសដៃគូសន្តានីរបស់គណៈកម្មការទន្លេមេគង្គចិននិងមីយ៉ាន់ម៉ានិងដៃគូអភិវឌ្ឍរបស់គណៈកម្មការទន្លេមេគង្គក៏ចូលរួមនៅក្នុងកិច្ចប្រជុំកំពូលនេះផងដែរនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាកិច្ចប្រជុំនេះធ្វើឡើងក្រោមប្រធានបទការលើកកម្ពស់កិច្ចខិតខំប្រឹងប្រែងរួមគ្នានិងភាពជាដៃគូដើម្បីសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងអាងទន្លេមេគង្គទន្លេមេគង្គតែមួយស្មារតីតែមួយកិច្ចប្រជុំកំពូលនេះត្រូវបានរំពឹងទុកថានឹងអនុម័តសេចក្តីថ្លែងការណ៍ក្រុងសៀមរាបដែលឆ្លុះបញ្ចាំងនឹងការបដិញ្ញាចិត្តផ្នែកនយោបាយកម្រិតខ្ពស់របស់ប្រទេសជាសមាជិកគណៈកម្មការទន្លេមេគង្គកម្ពុជានឹងរៀបចំពិធីបុណ្យចូលឆ្នាំខ្មែរនៅពាក់កណ្ដាលខែមេសានេះដែលនឹងចាប់ផ្ដើមពីថ្ងៃទី14ដល់ថ្ងៃទី16មេសាទន្ទឹមនឹងនេះអ្នកជំនាញផ្នែកវប្បធម៌ក៏សម្គាល់ថាពិធីចូលឆ្នាំនៅឆ្នាំនេះមានលក្ខណៈផុសផុលជាងរាល់ឆ្នាំតាមរយៈចលនានៃការរៀបចំសង្ក្រាន្តប្រុងប្រៀននៅតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញយើងស្ដាប់អេងគីមហុង
នៅរាជធានីភ្នំពេញឆ្នាំនេះក៏មិនខុសពីឆ្នាំមុនដែរអាជ្ញាធរបានជ្រើសយកទីតាំងរមណីយដ្ឋានវត្តភ្នំរៀបចំសង្ក្រាន្តឆ្នាំថ្មីឆ្នាំ2018ក្នុងនោះសាលារាជធានីភ្នំពេញបានអំពាវនាវឲ្យពលរដ្ឋចូលរួមលេងល្បែងប្រជាប្រិយខ្មែរឲ្យបានផុសផុលដើម្បីលើកស្ទួយតម្លៃវប្បធម៌ជាតិក្រៅពីលេងល្បែងប្រជាប្រិយនៅសង្ក្រាន្តវត្តភ្នំក៏មានការប្រគំតន្ត្រីនិងការរាំកំសាន្តតាមបែបប្រពៃណីទៀតផងក្រៅពីរាជធានីភ្នំពេញនឹងខេត្តសៀមរាបនៅតាមបណ្ដាខេត្តស្ទើរតែទាំងអស់បានប្រកាសរៀបចំសង្ក្រាន្តអំឡុងពេលបុណ្យចូលឆ្នាំថ្មីឆ្នាំនេះដូចជានៅបាត់ដំបងកំពតព្រៃវែងជាដើមគឺស្ថិតនៅក្នុងគោលបំណងរួមតែមួយអបអរដល់បុណ្យចូលឆ្នាំខ្មែររួមនឹងការលើកកម្ពស់តម្លៃវប្បធម៌ជាតិប៉ុន្តែទោះជាព្រឹត្តិការណ៍នៃពិធីបុណ្យចូលឆ្នាំខ្មែរមិនទាន់ចូលមកដល់យ៉ាងណាក៏ដោយតំបន់មួយចំនួនត្រូវបានគេរៀបចំលេងល្បែងប្រជាប្រិយជាបណ្ដាបណ្ដាហើយទាំងនៅភ្នំពេញនិងនៅតាមបណ្ដាខេត្តតាមរយៈរូបភាពនេះលោកបណ្ឌិតឆោតបន្ថងមន្ត្រីស្រាវជ្រាវផ្នែកទំនាក់ទំនងវប្បធម៌អប់រំនិងទេសចរណ៍នៃរាជបណ្ឌិតសភាកម្ពុជាលើកឡើងថាអញ្ញាធននិងពលរដ្ឋមានសកម្មភាពផុសផុលជាងរាល់ឆ្នាំនៅក្នុងការត្រៀមខ្លួនដើម្បីចូលរួមអបអរពិធីបុណ្យចូលឆ្នាំខ្មែរដូច្នេះសកម្មភាពអ៊ូអរនេះនឹងកើតមានគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាដោយមិនចាំបាច់ប្រមូលផ្ដុំនៅនឹងមួយកន្លែងឡើយដូចជាពពកពពូននៅសៀមរាបជាដើមនេះបើតាមលោកបណ្ឌិតឆុតបន្ថងចំណែកនៅសៀមរាបឆ្នាំនេះមិនខុសពីរាល់ឆ្នាំគឺមានរៀបចំព្រឹត្តិការណ៍អង្គរសង្ក្រាន្តក្រោមវត្តមានចូលរួមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះតាមរយៈទំព័រ Facebook លោកបានអំពាវនាវឲ្យពលរដ្ឋចូលរួមព្រឹត្តិការណ៍អង្គរសង្ក្រាន្តជាមួយលោកនៅលើទឹកដីសៀមរាបដោយមានការលេងល្បែងប្រជាប្រិយផងដែរស្ថានទូតកម្ពុជាប្រចាំនៅកូរ៉េខាងត្បូងសង់ទីអារាមខ្មែរជាលើកទី1នៅលើទឹកដីកូរ៉េលោកឡុងឌីម៉ង់អាចអគ្គរដ្ឋទូតខ្មែរប្រចាំកូរ៉េខាងត្បូងបានថ្លែងថានេះជាចំណុចចាប់ផ្ដើមឈានទៅការសាងសង់វត្តខ្មែរលើកទី1នៅកូរ៉េគឺការចេញពីការសម្ពោធវត្តខ្មែរមហាយានានិងមជ្ឈមណ្ឌលវប្បធម៌ខ្មែរនៅទីក្រុងអានសានជាមួយនឹងការថ្វាយសម្ដេចព្រះមហាសង្ឃរាជទេវវង្សនៅដីមួយកន្លែងទំហំប្រមាណ 1,800 ម៉ែត្រការ៉េពីសំណាក់សប្បុរសជនកូរ៉េដើម្បីសាងសង់វត្តអារាមខ្មែរដែលមានរចនាបថបែបខ្មែរបាទតាមស្ថានទូតខ្មែរវត្តមហាយានានិងមជ្ឈមណ្ឌលវប្បធម៌ខ្មែរនៅកូរ៉េដែលត្រូវបានសម្ពោធកាលពីថ្ងៃម្សិលមិញត្រូវបានរៀបចំជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈភាសានិងគាំពៀពលករខ្មែរហើយផ្នែកខាងលើបានរៀបចំជាព្រះវិហារសម្រាប់ពុទ្ធបរិស័ទគោរពប្រតិបត្តិនិងរៀបចំកម្មវិធីសាសនាផ្សេងៗព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុនឹងយាងវិលត្រឡប់ពីទីក្រុងប៉េកាំងមកកម្ពុជាវិញនៅរសៀលថ្ងៃទី2មេសានេះសូមជម្រាបជូនថាព្រះមហាក្សត្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរកាលពីថ្ងៃទី22ខែកុម្ភៈបានយាងទៅកាន់ទីក្រុងប៉េកាំងប្រទេសចិនដើម្បីពិនិត្យព្រះរាជសុខភាពធនាគារជាតិនៃកម្ពុជានឹងបង្កើតយុទ្ធនាការស្រឡាញ់ប្រាក់រៀលដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំខ្មែរចាប់ពីថ្ងៃទី9ដល់ថ្ងៃទី13ខែមេសាខាងមុខនេះតាមសេចក្តីប្រកាសកាលពីថ្ងៃទី30ខែមីនាយុទ្ធនាការនេះនឹងផ្តល់ឱកាសដល់សាធារណជនដែលមានក្រដាសប្រាក់រៀលចាស់ទូឬរហែកអាចយកមកដូរជាក្រដាសប្រាក់រៀលថ្មីនៅតាមបញ្ជរបេឡារបស់សាខាធនាគារជាតិនៃកម្ពុជារាជធានីខេត្តលើកលែងតែស្នាក់ការកណ្ដាលរៀងរាល់ម៉ោងធ្វើការកាលពីថ្ងៃទឹកម្សិលមិញមនុស្ស7នាក់ស្លាប់ហើយក្នុងនោះមានប៉ូលីសមិចសិច6នាក់ផងដោយសារតែកុបកម្មដែលកើតឡើងនៅក្នុងគុកភៀកខាងកើតប្រទេសមិចសិចនេះបើតាមការបញ្ជាក់របស់អាជ្ញាធរមិចសិចជាហេតុការណ៍ដ៏ហិង្សាមួយដែលកើតឡើងនៅពេលដែលប៉ូលីសបានព្យាយាមដឹកជញ្ជូនអ្នកទោសពីពន្ធនាគារឡាថូម៉ាក្នុងរដ្ឋវើរ៉ាក្រុសមនុស្សរាប់រយនាក់ដែលជាអ្នកធ្លាប់គ្រប់គ្រងឯករាជ្យរបស់កាតាឡូញ៉ានៅថ្ងៃអាទិត្យម្សិលមិញបានចុះផ្លូវធ្វើបាតកម្មនៅក្រុងវែកឡាំងទាមទារឲ្យមានការដោះលែងអតីតមេដឹកនាំតំបន់កាតាឡូញ៉ាលោកខាល់ភីដាមុនលោកភីដាមុនត្រូវបានចាប់ខ្លួនដោយអាឡឺម៉ង់កាលពីសប្តាហ៍មុនហើយនឹងត្រូវប្រឈមនឹងការបញ្ជូនមកកាន់ប្រទេសអេស្ប៉ាញដើម្បីកាត់ទោសលើរូបលោកសូមជម្រាបជូនថាលោកភីដាមុនត្រូវបានប៉ូលីសអាឡឺម៉ង់ចាប់ខ្លួនខណៈពេលលោកធ្វើដំណើរពីហ្វាំងឡង់ទៅបែលហ្សិកក្រោយពីលោកបាននិរទេសខ្លួនឯងចាប់តាំងពីបរាជ័យនៃការទាមទារឯករាជ្យសម្រាប់ពលរដ្ឋតំបន់កាតាឡូញ៉ាកាលពីខែតុលាកន្លងទៅ
ទំនាក់ទំនងតានតឹងរវាងប្រទេសទួរគីនិងប្រទេសអ៊ីស្រាអែលដែលកំពុងមានស្រាប់នឹងឡើងខ្លាំងមួយកម្រិតទៀតនេះក៏ដោយសារតែនៅថ្ងៃអាទិត្យទី1មេសាម្សិលមិញលោកប្រធាននាយកប្រទេសទួរគីអេដូហ្គានបានចោទលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតាន់យ៉ាហ៊ូថាជាភេរវជនការចោទរបស់ប្រធាននាយកប្រទេសទួរគីយ៉ាងដូចនេះបានធ្វើឡើងបន្ទាប់ពីលោកនាន់យ៉ាហ៊ូបានទាត់ចោលការផ្ដល់មេរៀនសិលធម៌របស់លោកអេដូហ្គាននៅក្នុងអំពើហិង្សារវាងពលរដ្ឋប៉ាឡេស្ទីននៅតំបន់កាហ្សានិងទីហ៊ានអ៊ីស្រាអែលកាលពីថ្ងៃសុក្រទី30មីនាអំពើហិង្សាដែលបានបណ្ដាលឲ្យស្លាប់ជនជាតិប៉ាឡេស្ទីនយ៉ាងតិច16នាក់យើងស្ដាប់គួយគុណធីរ៉ាគឺនៅក្នុងសន្និកថាតាមទូរទស្សន៍ថ្លែងទៅកាន់ក្រុមសកម្មជននៅក្នុងទីក្រុងអាណាដាថាត់បៃខាងត្បូងទួរគីដែលលោកប្រធាននៃទឹកដីអេរ៉ូកានបានវាយប្រហារពាក្យសម្ដីត្រង់ត្រង់លើលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតាន់យ៉ាហ៊ូតាមលោកអេរ៉ូកានលោកនេតាន់យ៉ាហ៊ូមិនត្រឹមតែជាអ្នកឈ្លានពានលើទឹកដីគេប៉ុណ្ណោះទេតែជាភារវៈជនតែម្ដងអ្វីដែលលោកឯងបានធ្វើទៅលើប្រជាជនប៉ាឡេស្ទីននឹងត្រូវកត់ត្រាទុកនៅក្នុងប្រវត្តិសាស្ត្រហើយគ្មានថ្ងៃដែលយើងអាចបំភ្លេចបានទេចំណែកប្រជាជនអ៊ីស្រាអែលពិតជាមិនសប្បាយចិត្តនឹងអំពើដែលលោកឯងបានធ្វើដែរនេះជាការថ្លែងរបស់លោកអេដូហ្គានប្រតិកម្មខ្លាំងខ្លាំងរបស់លោកអេដូហ្គានពេលនេះបានធ្វើឡើងបន្ទាប់ពីលោកនេតាន់យ៉ាហ៊ូបានអះអាងថាអ៊ីស្រាអែលមិនត្រូវការទទួលមេរៀនសីលធម៌ពីមនុស្សដែលបានទម្លាក់គ្រាប់បែកសម្រាប់ជនស៊ីវិលស្ងាត់ស្ងាត់អស់ជាច្រើនឆ្នាំនោះទេមនុស្សដែលលោកនេតាន់យ៉ាហ៊ូចង់និយាយសម្ដៅគឺរូបលោកអេដូហ្គាននៅក្នុងសំណុំរឿងវិបត្តិនៅក្នុងប្រទេសសេរីសូមជម្រាបជូនថាសង្គ្រាមពាក្យសម្ដីរវាងលោកអេដូហ្គាននិងលោកនេតាន់យ៉ាហ៊ូបានកើតមានឡើងបន្ទាប់ពីមានការប៉ះទង្គិចគ្នាយ៉ាងហិង្សារវាងប្រជាជនប៉ាឡេស្ទីននៅតំបន់កាហ្សានិងទាហានអ៊ីស្រាអែលកាលពីថ្ងៃសុក្រទី31មីនាដែលបានបណ្ដាលឲ្យស្លាប់ពលរដ្ឋប៉ាឡេស្ទីនយ៉ាងតិច16នាក់និងរបួសជាង1400នាក់លោកអេដូហ្គានបានចាត់ទុកការបាញ់គ្រាប់កំភ្លើងពិតពីសំណាក់ទាហានអ៊ីស្រាអែលលើប្រជាជនប៉ាឡេស្ទីនថាជាទង្វើអមនុស្សធម៌តែលោកនេតាន់យ៉ាហ៊ូបានសម្ដែងសាទរចំពោះទាហានអ៊ីស្រាអែលដោយបានចាត់ទុកជាទង្វើការពារខ្លួននិងការពារទឹកដីអ៊ីស្រាអែលនោះណាក៏ដឹងដែរថាលោកអេដូហ្គានជាសកម្មជនម្នាក់ដែលបានចេញមុខការពារបុព្វហេតុរបស់ប្រជាជនប៉ាឡេស្ទីនគឺជំហររបៀបនេះហើយដែលបានធ្វើឲ្យទំនាក់ទំនងរវាងទួរគីនិងអ៊ីស្រាអែលបន្តល្អកកនោះបើទោះបីជាទីក្រុងអង្ការ៉ានិងទីក្រុងតេឡាវីមានកិច្ចព្រមព្រៀងទំនាក់ទំនងធម្មតារវាងគ្នាចុះតលេខាក្នុងឆ្នាំ2006ក៏ដោយក្រុមជីហាននិយមបានសម្លាប់ក្រុមអ្នកគាំទ្ររដ្ឋាភិបាលសេរីយ៉ាងហោចណាស់ចំនួន19នាក់នៅក្នុងការវាយប្រហារដែលបានកើតឡើងនៅភូមិខាងកើតប្រទេសសេរីនេះបើតាមក្រុមឃ្លាំមើលសិទ្ធិមនុស្សក្នុងប្រទេសសេរីបានប្រាប់សារព័ត៌មានកាលពីថ្ងៃទឹកម្សិលមិញក្រុមអ្នកឃ្លាំមើលសិទ្ធិមនុស្សដែលមានមូលដ្ឋាននៅអង់គ្លេសបានឲ្យដឹងទៀតថាការវាយប្រហាររយៈពេល24ម៉ោងចុងក្រោយនេះបានកើតឡើងក្បែរតំបន់អាល់ប៊ូកាម៉ាល់ដែលស្ថិតនៅមិនឆ្ងាយប៉ុន្មានពីព្រំដែនប្រទេសអ៊ីរ៉ាក់នោះទេស្ថានីយ៍អវកាសរបស់ចិនធៀនហ្គង1ត្រូវបានធ្លាក់មកបរិយាកាសផែនដីវិញនៅថ្ងៃច័ន្ទទី2មេសានេះក្នុងល្បឿនដែលអាចហួសពី 26,000 គីឡូម៉ែត្រក្នុង1ម៉ោងនៅបារាំងគេអាចមើលឃើញដោយភ្នែកទទេស្ថានីយ៍នេះបានធ្លាក់ក្នុងតំបន់លាតរវាងពីណូវែលសេឡង់ទៅមីតវេសសហរដ្ឋអាមេរិកក្រុមជំនាញអវកាសប្រាប់ថាការបង្កគ្រោះថ្នាក់ដល់មនុស្សមានតិចតួចបំផុតស្ទើរកម្រិតសូន្យយើងស្ដាប់ព្រំសឿនសូលីណាស្ថានីយ៍អវកាសចិនធៀនគង1ប្រែថាវិមានសូគីត្រូវបានបង្ហោះទៅតារាវិថីតាំងតែពីខែកញ្ញាឆ្នាំ2011ធៀនគង1មានទម្ងន់8តោនប្រើសម្រាប់បត់ពិសោធន៍ផ្នែកវិទ្យាសាស្ត្រយោងតាមក្រុមជំនាញអវកាសចិនការបង្កគ្រោះថ្នាក់ដោយស្ថានីយ៍អវកាសធៀនគង1នេះមានតិចតួចស្ទើរកម្រិត0ដោយសារតែស្ថានីយ៍នេះធ្លាក់ចុះក្នុងល្បឿនលឿនលើសលប់ដូច្នេះវាបង្កជាកម្ដៅធ្វើឲ្យឆេះស្ថានីយ៍ស្ទើរតែទាំងស្រុងបើតាមខាងអវកាសការឆេះធ្លាក់មកនេះប្រៀបបាននឹងទស្សនីយភាពភ្លៀងអាចផ្កាយធ្លាក់មកផែនដីដូច្នោះដែរធានគង1ធ្លាប់ទទួលក្រុមអវកាសចិនពីលើកមកហើយតាមធម្មតាការត្រឡប់មកវិញនៃស្ថានីយអវកាសមួយនេះត្រូវស្ថិតក្រោមការត្រួតពិនិត្យរបស់ចិនប៉ុន្តែបើយោងតាមខាងអវកាសអឺរ៉ុបចិនបានបាត់ទំនាក់ទំនងជាមួយធានគង1តាំងពីដើមឆ្នាំ2016មកដូច្នេះចិនមិនអាចត្រួតបញ្ជាដំណើររបស់ធានគង1បានទេក្រុងប៉េកាំងបានបដិសេធការចាត់ប្រកាន់របស់អឺរ៉ុបបើតាមព័ត៌មានដែលទីភ្នាក់ងារ AFP ចុះផ្សាយវិញធានគង1ឈប់ដំណើរការតាំងពីខែមីនាឆ្នាំ2016ទើបបានជាធ្វើឲ្យគេបារម្ភពីដំណើរធ្លាក់ចុះរបស់វាមកផែនដីវិញ
យោងតាមក្រមជំនាញធានគង់មួយជាយានធំបំផុតមួយដែលត្រឡប់មកបរិយាកាសផែនដីវិញដោយគ្មានការត្រួតពិនិត្យគេចាត់ទុកថាបទពិសោធន៍ចិនជាមួយស្ថានីយ៍មួយនេះជាដំណាក់កាលដំបូងដើម្បីឈានទៅដល់ការសាងសង់ស្ថានីយ៍អវកាសអន្តរជាតិចិនមានមហិច្ឆតាបញ្ជូនយានអវកាសទៅភពព្រះអង្គារនៅឆ្នាំ2020ចិនក៏ចង់បញ្ជូនមនុស្សទៅឋានព្រះច័ន្ទដែរដោយឡែក60ឆ្នាំមកនេះក្នុងបទពិសោធន៍អវកាសរបស់មនុស្សមានយានអវកាសប្រហែល 6,000 គ្រឿងបានត្រឡប់មកបរិយាកាសផែនដីវិញដោយគ្មានការត្រួតពិនិត្យទេ60ឆ្នាំមកនេះមានមនុស្សតែម្នាក់គត់ដែលបានរងការប៉ះនៃបំណែកយានដែលធ្លាក់ចុះមកនោះប៉ុន្តែគាត់នោះមិនបានរងរបួសទេសូមជម្រាបជូនថាបំណែកនៃស្ថានីយ៍អវកាសរបស់ចិនបានធ្លាក់មកបរិយាកាសផែនដីនៅថ្ងៃច័ន្ទនេះក្នុងសមុទ្រប៉ាស៊ីហ្វិកខាងត្បូងស្ថានីយ៍អវកាសធានហ្គង1ដែលមានទម្ងន់ប្រមាណ8តោនបានធ្លាក់មកក្នុងសមុទ្រនៅវេលាម៉ោង 8:15 នាទីព្រឹកនេះបើតាមការបញ្ជាក់របស់ទីភ្នាក់ងារអវកាសចិននៅថ្ងៃច័ន្ទនេះប្រទេសចិនបានកំណត់ពន្ធលើការនាំចូលមុខទំនិញប្រមាណ128មុខដែលមានតម្លៃជាទឹកប្រាក់ប្រមាណ3000លានដុល្លារអាមេរិកទំនិញទាំងនោះរួមបញ្ចូលទាំងផ្លែឈើនិងសាច់ជ្រូកផងដែរការកំណត់ពន្ធនេះធ្វើឡើងជាការឆ្លើយតបនឹងការកំណត់ពន្ធលើដែកនិងអាលុយមីញ៉ូមដែលនាំចេញពីចិនទៅកាន់សហរដ្ឋអាមេរិកចិនបានហៅទង្វើរបស់សហរដ្ឋអាមេរិកនាពេលកន្លងមកថាជាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរនៅផលប្រយោជន៍របស់ចិនពីសប្តាហ៍មុនពិធីបុណ្យចូលឆ្នាំខ្មែរចូលមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាប្រជាពលរដ្ឋអាចជិះរថយន្តក្រុងដោយមិនបង់លុយទាំងនៅក្នុងរាជធានីភ្នំពេញនិងទៅតាមបណ្ដាខេត្តមួយចំនួនទៀតនៅក្នុងអំឡុងពេលចូលឆ្នាំខ្មែរវិជាលើកទី1ហើយដែលរដ្ឋាភិបាលប្រកាសដូច្នេះគណៈវិធានការទប់ស្កាត់កុំឲ្យឡើងថ្លៃរថយន្តឈ្នួលមិនសូវមានប្រសិទ្ធភាពប៉ុន្តែអ្នកវិភាគយល់ថាការផ្ដល់រថយន្តក្រុងជិះមិនគិតថ្លៃពីចូលឆ្នាំខ្មែរនេះអាចទប់ស្កាត់ការឡើងថ្លៃឈ្នួលរថយន្តបានខ្លះយើងស្ដាប់អឹងប៊ុនថនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាក្រៅពីរាជធានីភ្នំពេញការជិះរថយន្តក្រុងនៅក្នុងអំឡុងពេលបុណ្យចូលឆ្នាំខ្មែរចាប់ពីថ្ងៃទី12ខែមេសារហូតដល់ថ្ងៃទី18ខែមេសាគឺមិនត្រូវបានគិតប្រាក់នោះទេក៏ប៉ុន្តែមិនមែនមិនគិតប្រាក់គ្រប់ខេត្តក្រុងទាំងអស់នោះទេពោលគឺសម្រាប់តែរថយន្តក្រុងទៅកាន់ផ្លូវជាតិលេខ5ពីភ្នំពេញទៅកាន់ខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យប៉ុណ្ណោះលើពីនេះទៀតអ្នកធ្វើដំណើរតាមផ្លូវជាតិលេខ1ពីភ្នំពេញទៅខេត្តកណ្ដាលខេត្តព្រៃវែងនិងខេត្តស្វាយរៀងក៏ជិះរថយន្តក្រុងនេះដោយមិនចាំបាច់បង់ថ្លៃនោះដែរតាកតងទៅនឹងបញ្ហានេះលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណនីយភាពសង្គមកម្ពុជាចាប់អារម្មណ៍ថាលើកឡើងរឿងការសម្រេចបែបនេះគឺជាការសម្រេចមួយដែលខ្ញុំយល់ថាមានការទាក់ទាញខ្លាំងដល់ក្រុមកម្មកកម្មការរោងចក្រហើយនឹងអ្នកធ្វើការដទៃទៀតដែលមានចំណូលទាបក៏ប៉ុន្តែការទទួលបានព័ត៌មានវារឿងសំខាន់យើងចង់ដឹងដែរថាតើក្រុមហ៊ុនណាឬក៏ឡានក្រុងប្រភេទណាដែលមានការដឹកជញ្ជូនរបៀបនេះតើតាយករថយន្តក្រុងដែលរត់នៅភ្នំពេញសម្រាប់ដឹកកម្មករក្នុងរដូវដែលហៅថាកាលបុណ្យចូលឆ្នាំហ្នឹងអញ្ចឹងការទទួលបានព័ត៌មានជារឿងសំខាន់មួយហើយវាអាចជាជម្រើសសម្រាប់អ្នកធ្វើដំណើរដែរនៅក្នុងរដូវកាលហ្នឹងអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីបានបញ្ជាក់ថារថយន្តទាំងនោះគឺជារថយន្តស្វ័យ័តរបស់អាជ្ញាធរក្រុងភ្នំពេញដែលមានចំនួនសរុប60គ្រឿងសម្រាប់ដឹកអ្នកដំណើរមិនគិតថ្លៃគឺជារថយន្តរបស់រដ្ឋកោស្វ័យ័តជំជូនសាធារណៈរថយន្តក្រុងរបស់រាជធានីភ្នំពេញផ្ទាល់តែការលោកដូចតែថាព័ត៌មានឬក៏ក្នុងគេហៅរបបទៅការរបស់សម្ដេចយុលោកបានធ្វើការផ្សព្វផ្សាយឬទៅហើយអាចបានលោហើយគឺនៅក្នុងរយៈពេល7ថ្ងៃមានថាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី18មុនចូលចាំខ្វាយ2ថ្ងៃហើយនឹងក្រោយចូលចាំខ្វាយ2ថ្ងៃ7ថ្ងៃនេះគឺបងប្អូនយុវជនយើងត្រូវបានប្រើប្រាស់ឬក៏ជិះរថយន្តការទីណរបស់យើងហ្នឹងដែលយើងបន្ថែមកណៃពិសេសមានភ្នំពេញយើងតាមបណ្ដោយផ្លូវជាលេខ1ហើយនឹងផ្លូវជាលេខ5នឹងក្រុមប្រើប្រហែលជា60គ្រឿងដើម្បីជួយជូនបងប្អូនជាតិរបស់យើងទៅមកទៅកំណើនឹងដែលអត់ទៅខ្លាំងលោកមេតមាសភក្តីបានបញ្ជាក់បន្ថែមទៀតថាការជិះរថយន្តក្រុងនៅភ្នំពេញរយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំខ្មែរ
ឺនៅតែរក្សាដដែលបើទោះបីជារថយន្តក្រុងចំនួន60គ្រឿងត្រូវបានចែករំលែកឲ្យដឹកអ្នកដំណើរទៅកាន់បណ្ដាខេត្តតាមផ្លូវជាតិលេខ5និងផ្លូវជាតិលេខ1ដោយមិនគិតថ្លៃក៏ដោយនោះมันតែថាតែគិតថានៅក្នុងភ្នំពេញมันមានសក្តានុពលការទេជាក់ស្ដែងគឺប្រជាប្រដ្ឋយើងមួយចំនួនលោកប៉ិតជាថៅទៅស្រុកទៅអីនេះរៀននឹងខ្លួនហ្នឹងក៏ប៉ុន្តែក៏មានបងប្អូនជាប្រដ្ឋយើងនៅក្នុងក្រុមភ្នំពេញដែរឬក៏បងប្អូនយើងខ្លះក៏អញ្ជើញពីខេត្តហ្នឹងចូលមកភ្នំពេញដែរដែលយើងអាចប្រាស់ឬក៏ដាក់ឲ្យដំណើរការគឺថាសាធារណៈរបស់យើងអាចគិតថ្លៃរយៈពេល3ថ្ងៃក្នុងកំឡុងពេលចូលឆ្នាំក៏ប៉ុន្តែហើយគឺយើងគិតថាសម្រាប់លោកបានស្វែងមកយល់ឃើញថាតម្រូវការបងប្អូនជាប្រដ្ឋរបស់យើងហ្នឹងតែចេញទៅក្រៅហ្នឹងមានចំនួនបន្ថែមទៀតមានចំនួនច្រើនហើយយើងអាចលៃលោកឆ្លៀតប្រើប្រាស់ដោយកាត់បន្ថយខ្លះពីរយន្តដែលបម្រើក្នុងទីក្រុងភ្នំពេញរាជធានីភ្នំពេញតែយើងជូនទៅអ្នកដែលត្រូវចេញដំណើរតាមផ្លូវជាតិ2គឺផ្លូវជាតិលេខ1និងផ្លូវជាតិលេខ5សូមបញ្ជាក់ថានេះគឺជាលើកទី1ហើយដែលរដ្ឋាភិបាលកម្ពុជាបញ្ចេញរថយន្តក្រុងដឹកប្រជាប្រដ្ឋទៅតាមបណ្ដាខេត្តមួយចំនួនដោយមិនគិតលុយនៅក្នុងអំឡុងពេលបុណ្យចូលឆ្នាំខ្មែរដែលពលរដ្ឋខ្មែរភាគច្រើនតែងតែវិលទៅកាន់ស្រុកកំណើតវិញជាមិនរួចនៅពេលសួរថាហេតុអ្វីបានជាមិនផ្ដល់រថយន្តឲ្យជិះមិនគិតថ្លៃទៅតាមបណ្ដាខេត្តផ្សេងៗទៀតក្រៅពីផ្លូវជាតិលេខ5និងផ្លូវជាតិលេខ1នោះលោកមេតមាសភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានបកស្រាយយ៉ាងដូចនេះថានេះជាគោលការណ៍សម្រាប់បោះរដ្ឋាភិបាលដែលសម្ដេចជួលលោកធ្វើការនេះទើបតែអធិការជាទីផ្ទាល់ក្នុងពីខែនេះជាងទេរដ្ឋបាលភ្នំពេញគឺយើងកំពុងតែរៀបចំកិច្ចការក្នុងការអនុវត្តសម្រាប់គោលដៅពីខែដែលសម្ដេចលោកបានទើបតែដល់ដល់ជូនថាបាទតើខាងអាជ្ញាធរនឹងរៀបចំបែបបទយ៉ាងម៉េចសម្រាប់អ្នកដែលជិះរថយន្តអត់គិតលុយទាំងនោះតើគិតថាវាអាចមានការដណ្ដើមគ្នាជិះទេដោយសារតែហ្វ្រីអញ្ចឹងបាទมันមានជាបែបបទអីច្រើនទេដូចនេះអញ្ចឹងតែការផ្ដល់ជូននេះគឺជូនទៅជាប្រតទូទៅតែម្ដងទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីឲ្យតែលោកមានបំណងតែធ្វើដំណើរនៅក្នុងរយៈពេល7ថ្ងៃដូចជាជំនឿថ្មីហើយយើងនឹងរៀបចំទីតាំងដែលសម្រាប់ឲ្យលោកទៅឡើងទៅអីទៅឡើងចុះនោះជុំគ្នាឧទាហរណ៍ដូចជាលេខ1គឺយើងនឹងធ្វើតាំងចំណតប្រសាទដើម្បីស្មារតីឡើងហ្នឹងគឺនៅក្នុងផ្លូវ60ម៉ែត្រហើយដូចលេខ5គឺនៅទីលានពាណិជ្ជកម្មថ្មីណាសួនពាណិជ្ជកម្មថ្មីហ្នឹងគឺជាចំណតសម្រាប់ឲ្យរជនរបស់យើងហ្នឹងឡើងចុះបងប្អូនយើងអាចឡើងចុះកាប់ពីទីតាំងហ្នឹងហើយធ្វើដំណើរទៅកាប់ជាលេខ5កាន់ដោសូមបញ្ជាក់ថាជារៀងរាល់ឆ្នាំឲ្យតែចិត្តដល់ថ្ងៃបុណ្យទានធំធំម្ដងបញ្ហានៃការឡើងថ្លៃរថយន្តឈ្នួលនេះគឺជាប្រធានបទក្តៅមួយដែលត្រូវបានគេជជែកនិងរិះគន់ពីមាត់មួយទៅមាត់មួយចំពោះចំណាត់ការមិនមានប្រសិទ្ធភាពពីសំណាក់រដ្ឋាភិបាលមានន័យថាម្ចាស់រថយន្តឈ្នួលមួយចំនួននៅតែឡើងថ្លៃមួយចិត្តទ្វេជា2នៅក្រោមហេតុផលថាដឹកភ្ញៀវបានតែទៅឬមកដោយមិនមានភ្ញៀវជិះទាំងទៅទាំងមកដោយថ្ងៃធម្មតានោះទេក៏ប៉ុន្តែនៅឆ្នាំនេះសម្រាប់លោកសនជ័យយល់ឃើញថាការបញ្ចេញរថយន្តក្រុងដឹកអ្នកដំណើរទៅតាមខេត្តមួយចំនួនដោយមិនគិតថ្លៃនេះគឺអាចជួយទប់ស្កាត់បានមួយចំណែកនៃការហក់ឡើងថ្លៃរថយន្តឈ្នួលលោកសនជ័យតាមពិតថាដឹកដោយឥតគិតថ្លៃបើអាចកើតមានដោយការប្រើប្រាស់រថយន្តក្រុងនៅភ្នំពេញទាំងអស់នេះខ្ញុំគិតថាវាជាជំរើសមួយដែលល្អដែរដែលគេហៅថាជាសញ្ញាមួយបញ្ជាក់ទៅក្រុមហ៊ុនឯកជនទាំងទាំងហ្នឹងកុំឲ្យឡើងថ្លៃហួសហេតុហាក់ឡើងថ្លៃដែលมันអាចនិយាយគ្នាបានណាក៏កន្លងមកខ្ញុំឃើញថាមានការអំពាវនាវទាំងពីអភិបាលរាជធានីភ្នំពេញផងរហូតដល់ទៅនាយករដ្ឋមន្ត្រីកម្ពុជាតកតក្នុងរឿងឡើងថ្លៃរថយន្តហ្នឹងក៏ប៉ុន្តែក្រុមហ៊ុនខ្លះក្នុងរូបភាពប្រកួតប្រជែងគេត្រុកតាមគេយកយល់ប៉ុន្តែក្រុមហ៊ុនខ្លះនៅតែឡើងថ្លៃគួរបបោកដដែលអញ្ចឹងការប្រើប្រាស់មធ្យោបាយណាមួយដើម្បីឲ្យអ្នកធ្វើដំណើរអាចធ្វើដំណើរបានទៅតាមខេត្តក្នុងរដូវបុណ្យទានហ្នឹងក៏ជាសញ្ញាមួយបញ្ជាក់ថារដ្ឋាភិបាលនឹងមិនអនុញ្ញាតឬក៏មិនព្រមឲ្យពួកវិស័យឯកជនពិសេសឡាយដៃតាមពលចិត្តដែរទេក្នុងវិស័យដឹកជញ្ជូនហ្នឹងបញ្ជាក់បន្ថែមពីនេះលោករស់សមឿនប្រធានផ្នែករដ្ឋបាលនៅក្រមហ៊ុនរិទ្ធមុនីដឹកអ្នកដំណើរអះអាងថាក្រមហ៊ុននេះមិនដំឡើងថ្លៃពេលបុណ្យចូលឆ្នាំចំនួន4ឆ្នាំជាប់គ្នាមកហើយគឺតាំងពីមុនពេលដែលអាជ្ញាធរអំពាវនាវទៅទៀតលោករស់សមឿនអត់មានខែប្រួលអីទេបងដោយសារ
ប្រហែលឆ្នាំចុងក្រោយនេះពេលដល់បន់ម្ដងខ្ញុំអត់មានខ្លាយទេខ្លាយខ្ញុំនៅដដែលហ្នឹងហើយខ្ញុំនៅដដែលតម្លៃសុខគឺយើងអត់មានប្រែប្រួលដូចថ្ងៃធម្មតាដដែលហើយជា3ឆ្នាំ4ឆ្នាំចុងក្រោយនេះគឺយើងអត់ឡើងខ្លាយទេលោករស់សមឿនបានបញ្ជាក់អំពីមូលហេតុដែលក្រុមហ៊ុនរិទ្ធមនីមិនឡើងថ្លៃសម្បត្តិរថយន្តឈ្នួលយ៉ាងដូចនេះថាតាមពិតយើងគិតថាជាយុទ្ធសាស្ត្រទីផ្សារមួយក៏បានដែរដោយសារជាការជោគជ័យមួយនៅពេលដែលយើងប្រើយុទ្ធសាស្ត្រមិនឡើងថ្លៃហ្នឹងណាទីជនភីច្រើនធ្វើដំណើរភីច្រើនគាត់ដឹងថាក្រុមហ៊ុនបានឡើងថ្លៃអញ្ចឹងគាត់ចាប់តតគ្នាណាបងប្អូនសាច់ញាតិក៏ត្រូវការធ្វើដំណើរអញ្ចឹងទៅមានអារម្មណ៍ថាយើងទទួលបានរីកច្រើនជាងរាល់ឆ្នាំដែលយើងឡើងថ្លៃវិញយើងគិតថាជាការជោគជ័យមួយហើយណាមួយក៏យើងជួយប្រជាជននៅពេលកំឡុងចូលឆ្នាំនៅពេលកំឡុងបុណ្យទានគាត់ធ្វើដំណើរគាត់មិនយើងមិនឡើងតម្លៃសុខអញ្ចឹងក៏វាជាការល្អមួយសម្រាប់គាត់ធ្វើដំណើរដែរណាហើយយើងឃើញថាវាជោគជ័យជាងយើងឡើងថ្លៃសុខនៅពេលដែលរដ្ឋាភិបាលបញ្ចេញរថយន្តដឹកអ្នកដំណើរដោយមិនគិតថ្លៃនៅក្នុងអំឡុងពេលបុណ្យចូលឆ្នាំថ្មីឆ្នាំនេះសម្រាប់ក្រុមហ៊ុនរថមនីអះអាងថានឹងមិនធ្វើឲ្យប៉ះពាល់ឬក៏បាត់បង់អតិថិជនរបស់ខ្លួននោះទេលោករស់សមឿនប្រធានផ្នែករដ្ឋបាលនៅក្រុមហ៊ុនរថមនីបានលើកឡើងថាទោះបីជាប្រឡងមកខាងសាលាក្រុងអត់បានបើកចេញឡាននឹងក៏ដោយទោះបីឆ្នាំនេះបើកចេញក៏ដោយបើមានខលប៉ះពាល់អីទេដូចថាអតិជនអ្នកដែលធ្លាប់ប្រើប្រាស់សេវាឡានក្រុងយើងគាត់នៅតែមកប្រើប្រាស់ដដែលហើយណាមួយគាត់ដឹងពីសេវារបស់យើងប្រហែលឆ្នាំកន្លងមកនេះយើងអត់ឡើងថ្លៃអញ្ចឹងគាត់អាចចាប់អារម្មណ៍ជាមួយនឹងឡានយើងហើយអ្នកខ្លះមួយចំនួនដែលគាត់គិតថាប្រើប្រាស់ឡានសាលាក្រុងរបស់ថាឡានខ្ញុំហ្នឹងគាត់ទៅត្រូវនិយាយថាផ្លូវពីច្រើនណាដែលឡានសាលាក្រុងក្នុងក្រុមហ៊ុនផ្សេងៗហ្នឹងគាត់ទៅអត់ដល់និយាយថាឡានខ្ញុំទៅតាមច្រកព្រំដែនច្រើនណាដែលឡានខ្ញុំទៅដល់ទោះដូចជាព្រំវ៉ៃលិនឡែមកាប៊ីនម៉ាឡៃភ្នំព្រឹកអីចឹងគឺឡានខ្ញុំទៅដល់ទាំងអស់ចឹងឡានផ្សេងទៅដល់ទេចឹងទោះបីជាសាលាក្រុងឬក៏ក្រុងផ្សេងៗទៅដល់ក៏ដល់តែមួយចំនួនតូចដែរមួយចំនួនធំគឺឡានខ្ញុំទៅដល់ផ្លូវផ្សេងៗដែលគេទៅអត់ដល់ក៏ប៉ុន្តែលោកសនជ័យជាអ្នកខ្លំមើលបញ្ហាដំណើរភាពសង្គមបានវិភាគថាការបញ្ចេញរថយន្តរបស់រដ្ឋាភិបាលដឹកអ្នកដំណើរដោយមិនគិតថ្លៃក្នុងអំឡុងពេលបុណ្យចូលឆ្នាំថ្មីនេះគឺជាយុទ្ធសាស្ត្រនយោបាយមួយរបស់លោកប្រមុខរដ្ឋាភិបាលក្នុងការទាក់ទាញស្លឹកឆ្នោតពីកម្មករនិងមន្ត្រីរាជការផងដែរខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់លោកសនជ័យបានជាមិនរួចដោយសារតែអីដោយសារតែពលរដ្ឋរំថៃប៉ុន្តែជាយានយកចិត្តកម្មករកម្មការនេះចាក់ក្រៅពីនោះមានអេរិកាជាគ្រូបង្រៀនជាដើមលក្ខណៈដែរនៅពេលដែលការបោះឆ្នោតនឹងចិត្តឈានមកដល់ហើយចាប់ផ្ដល់យោបល់ដើម្បីដោះស្រាយបញ្ហាការឡើងថ្លៃរថយន្តនៅក្នុងដំណើរការឆ្នាំនេះយើងបានធ្វើជាហោខែមកក៏ប៉ុន្តែការដោះស្រាយដូចជាមិនទាន់ចំគោលដៅឡើយទេជាពិសេសមកជួយបានដើម្បីផ្ដល់ជំរឿនដល់អ្នកធ្វើដំណើរនៅក្នុងរដូវបុណ្យទានដូចជាបុណ្យចូលឆ្នាំអីជាដើមទោះជាយ៉ាងណាអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមានភក្តីបានលើកឡើងថាការបញ្ចេញរថយន្តរបស់រដ្ឋដើម្បីដឹកអ្នកដំណើរទៅកាន់ខេត្តមួយចំនួនមិនគិតថ្លៃនេះគឺជាការជួយរបស់រដ្ឋាភិបាលសម្រាប់បន្ទុករបស់ប្រជាពលរដ្ឋលោកមេតមានភក្តីនេះគឺគិតថាធ្វើយ៉ាងម៉េចឲ្យបងប្អូនប្រជាពលរដ្ឋយើងបានសុខរីករាយនៅក្នុងការបុណ្យចូលឆ្នាំនោះហើយជាការការធ្វើដំណើរនេះគឺអាចបានកាត់បន្ថយការចំណាយរបស់ពលរដ្ឋបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ Sinvenue Link Cafe ដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង010 816 222 Panadol Extra ជាថ្នាំសម្រាប់បំបាត់ការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំ Panadol Extra ពិតប្រាកដសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ISI PAM ផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI PAM ជាប់ធន់ជានិរន្តរ៍ ISI PAM ផលិតផលរបស់ក្រុមហ៊ុន ISI Steel ទស្សនៈព្រឹត្តិការណ៍ពិភពលោក
បាទផ្អែកលើអនុសាសន៍ផ្ដល់ដោយគណៈកម្មាធិការជាតិអាមេរិកទទួលបន្ទុកពិនិត្យមើលការវិនិយោគបរទេសលោក Donald Trump បានចេញក្រឹត្យប្រធាននាយកប្រដីមួយដើម្បីទប់ស្កាត់មិនឲ្យក្រុមហ៊ុនសង្ហបុរី Broadcom ទិញក្រុមហ៊ុនអាមេរិក Qualcomm បំរាមហាមឃាត់ផ្លូវការនេះគឺដោយផ្អែកលើហេតុផលខ្លះប៉ះពាល់ដល់សន្តិសុខជាតិសេចក្តីសម្រេចនេះត្រូវបានធ្វើឡើងចាប់តាំងពីថ្ងៃទី12ខែមីនាមកម្ល៉េះតើនេះជាការអនុវត្តនយោបាយការពារខ្លួននិយមរបស់សហរដ្ឋអាមេរិកឬតើមានមូលហេតុផ្សេងនៅពីក្រោយបំរាមនេះដែរឬទេយើងស្ដាប់បូលីនដាវីតបន្ទាប់ពីការប្រកាសដំឡើងពុនកុយលើការនាំចូលដៃថេបនិងអាលុយមីញ៉ូមលោកដូណាល់ត្រាំបានចុះហត្ថលេខាចេញក្រឹត្យប្រធានបដីមួយដើម្បីរារាំងមិនឲ្យក្រុមហ៊ុនបច្ចេកវិទ្យាសង្ហបុរី Broadcom ទិញយកក្រុមហ៊ុនអាមេរិក Qualcomm តាមពិតទៅក្រុមហ៊ុន Broadcom បានប្រកាសជាផ្លូវការពីបំណងចង់ទិញនេះចាប់តាំងពីដើមខែវិច្ឆិកាឆ្នាំ2017មកម្ល៉េះដើម្បីសារទិញនេះគឺស្ថិតនៅក្នុងរង្វង់ទឹកប្រាក់ប្រមាណ142,000លានដុល្លារនេះគឺជាតម្លៃស្នើទិញដ៏ធំមហិមាមិនដែលធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រនៃការទិញក្រុមហ៊ុនបច្ចេកវិទ្យាតម្លៃស្នើទិញនេះគឺរាប់បញ្ចូលទាំងតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនផងនិងតម្លៃបំណុលប្រមាណ25,000លានដុល្លារផងជាបឋមយើងត្រូវដឹងថាក្រុមហ៊ុនសង្ហបុរី Broadcom ជាកម្មសិទ្ធិរបស់មហាសេដ្ឋីម៉ាឡេស៊ីម្នាក់ឈ្មោះថាហុកតាន់ក្រុមហ៊ុននេះជំនាញផ្នែកបច្ចេកវិទ្យា Wi-Fi និង Bluetooth ជាពិសេសគឺការផលិត Microprocessor និងបំណែកផ្គុំផ្សេងៗសម្រាប់ Computer និងទូរស័ព្ទដៃប្រភេទ Smartphone ហើយកាលពីឆ្នាំ2015តាមរយៈក្រុមហ៊ុនមួយឈ្មោះថា Avago Technology អ្នកជំនួញម៉ាឡេស៊ីរូបនេះបានទិញក្រុមហ៊ុន Broadcom ក្នុងតម្លៃ37,000លានដុល្លារក្រោយពីទិញបានរួចហើយម្ចាស់ក្រុមហ៊ុនថ្មីនេះនៅរសារឈ្មោះក្រុមហ៊ុន Broadcom ដដែលភាគច្រើននៃសកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុននេះគឺស្ថិតនៅលើទឹកដីសហរដ្ឋអាមេរិកប៉ុន្តែទីស្នាក់ការធំរបស់ក្រុមហ៊ុនគឺស្ថិតនៅក្នុងប្រទេសសិង្ហបុរីចំណែក Qualcomm គឺជាក្រុមហ៊ុនអាមេរិកដែលមានចំណាយផ្នែកផលិតស៊ីកវីអេឡិចត្រូនិកខ្នាតតូចបើយើងនិយាយឲ្យស្រួលស្ដាប់ទៅគឺផលិតប្រព័ន្ធសេមីកុងដូទ័រដែលប្រៀបដូចជាខួរក្បាលសម្រាប់ដំណើរការប្រព័ន្ធអេឡិចត្រូនិកអតីតជនធំបំផុតរបស់ក្រុមហ៊ុន Qualcomm គឺក្រុមហ៊ុន Apple នយោបាយរួមគឺក្រុមហ៊ុននេះជាអ្នកបំពាក់បច្ចេកវិទ្យាដើម្បីដំណើរការប្រព័ន្ធ Microprocessor លើទូរស័ព្ទដៃ iPhone និងផលិតផលអេឡិចត្រូនិកផ្សេងៗទៀតរបស់ក្រុមហ៊ុន Apple មូលហេតុដែលអ្នកជំនួញម៉ាឡេស៊ីម្ចាស់ក្រុមហ៊ុន Broadcom ចង់ទិញក្រុមហ៊ុនអាមេរិក Qualcomm គឺគាត់ចង់ឲ្យក្រុមហ៊ុនរបស់គាត់ក្លាយទៅជាក្រុមហ៊ុនយក្សលំដាប់ទី3លើពិភពលោកជំនាញផ្នែកផលិតប្រព័ន្ធអេឡិចត្រូនិកសេមីកុងដូទ័រហើយគាត់រំពឹងថានាថ្ងៃអនាគតក្រុមហ៊ុននេះអាចរកប្រាក់ចំណូលបានប្រមាណ50,000លានដុល្លារក្នុងមួយឆ្នាំសប្តាហ៍នេះមានក្រុមហ៊ុនធំ2កំពុងដឹកមុខគេលើផ្នែកប្រព័ន្ធសេមីប្រូសេសឺគឺក្រុមហ៊ុនអាមេរិក Intel និងក្រុមហ៊ុនកូរ៉េខាងត្បូង Samsung ចំណុចមួយទៀតគឺក្រុមហ៊ុន Broadcom មើលឃើញចំណុចខ្សោយរបស់ក្រុមហ៊ុនអាមេរិក Qualcomm តែពីកំពុងជាប់បំណុល WannaCore ក្រុមហ៊ុនអាមេរិក Qualcommក៏ប៉ុន្តែរំលឹកដោយសារតែបណ្ដឹងពីសំណាក់ក្រុមហ៊ុន Apple ផងនិងពីសំណាក់អាជ្ញាធរត្រួតពិនិត្យការប្រកួតប្រជែងមិនស្មោះត្រង់នៅតាមបណ្ដាប្រទេសមួយចំនួនក្រុមហ៊ុន Apple បានចោទប្រកាន់ក្រុមហ៊ុន Qualcomm ថាបានទាមទារតម្លៃបង់ PC ថ្លៃហួសហេតុពេកលើអាជ្ញាប័ណ្ណប្រើប្រាស់បច្ចេកវិទ្យាអេឡិចត្រូនិករបស់ខ្លួនជាការសងសឹកក្រុមហ៊ុន Qualcomm ក៏បានប្តឹងបកទៅក្រុមហ៊ុន Apple ពីបទបំពានគោរពការបង់ថ្លៃការប្រើប្រាស់បច្ចេកវិទ្យារបស់ខ្លួនទន្ទឹមគ្នានោះផងដែរក្រុមហ៊ុន Qualcomm ក៏កំពុងតែរងបណ្ដឹងពីអាជ្ញាធរនៅតាមប្រទេសមួយចំនួនទូយ៉ាងដូចជានៅប្រទេសកូរ៉េខាងត្បូងតៃវ៉ាន់និងចិនជាដើមអាញាធរត្រួតពិនិត្យការប្រកួតប្រជែងមិនស្មោះត្រង់នៅតាមប្រទេសទាំងនោះបានសម្រេចចិត្តផាកពិន័យក្រុមហ៊ុន Qualcomm អាញាធរបានចោទប្រកាន់ថាក្រុមហ៊ុនអាមេរិកមួយនេះកំពុងតែរំលោភបំពានលើដៃគូអាជីវកម្មដោយសារតែសំអាងលើការបដិមុខផ្នែកបច្ចេកវិទ្យាជាន់ខ្ពស់នៃប្រព័ន្ធ Microprocessor របស់ខ្លួនក្រុមហ៊ុន Qualcomm តែងធ្វើជុះធ្វើភ្លៀងទាមទារថ្លៃខ្ពស់ពីសិទ្ធិលក់អាញាប័ណ្ណឲ្យក្រុមហ៊ុនផលិតទូរស័ព្ទដៃចល័តប្រភេទ Smartphone ជាទូទៅមុននឹងលក់ក្រុមហ៊ុនរបស់ខ្លួនរាល់ក្រុមហ៊ុនឯកជនអាមេរិកទាំងអស់ត្រូវឆ្លងកាត់ជាមុនសិននៅសេចក្តីសម្រេចចិត្តពីគណៈកម្មការជាតិអាមេរិកត្រួតពិនិត្យការវិនិយោគបរទេសជាមុនសិនគណៈកម្មការជាតិនេះមានសមាជិកមកពីតំណាងក្រសួងនិងទីភ្នាក់ងារសហព័ន្ធជាច្រើននៅក្នុងជួររដ្ឋាភិបាលអាមេរិកចំណែកក្រុមប្រតិបត្តិគឺខុសពីសេចក្តីសម្រេចចិត្តរបស់គណៈកម្មការជាតិមួយនេះក្នុងករណីសំណុំរឿងក្រុមហ៊ុនសង្ហបុរី Broadcom និងក្រុមហ៊ុនអាមេរិក Qualcomm សេចក្តីសម្រេចពីប្រតិបត្តិគឺមានលក្ខណៈជាស្ថាពរពលគឺគ្មានសិទ្ធិស្នើសុំការពិចារណាម្ដងទៀតឬសុំប្រឹងជំទាស់ឡើយបើតាមការវិភាគទូទៅការរាំងខ្ទប់នេះក៏បង្ហាញឲ្យឃើញផងដែរពីភាពភ័យខ្លាចកាន់តែខ្លាំងឡើងរបស់សហរដ្ឋអាមេរិកដែលខ្លាចចាញ់ប្រទេសចិនក្នុងការប្រកួតប្រជែងលើផ្នែកបច្ចេកវិទ្យានាថ្ងៃអនាគតសហរដ្ឋអាមេរិកខ្លាចថាក្រោយពីទីក្រុមហ៊ុន Qualcomm បានហើយក្រុមហ៊ុន Broadcom បោះបង់ចោលគម្រោងវិនិយោគលើប្រព័ន្ធបច្ចេកវិទ្យា 5G បច្ចុប្បន្ននេះដោយសារតែចំណាយខ្ពស់ពេកក្រុមហ៊ុន Qualcomm ចង់បោះបង់ចោលគម្រោងស្រាវជ្រាវអភិវឌ្ឍបង្កើតប្រព័ន្ធ 5G នេះជាបច្ចេកវិទ្យាថ្មីសម្រាប់ថ្ងៃអនាគតដែលត្រូវបានគេរំពឹងទុកថានឹងយកទៅប្រើប្រាស់សម្រាប់បណ្ដាញអ៊ីនធឺណិតទូរស័ព្ទដៃឬសម្រាប់រថយន្តគ្មានមនុស្សបើកមកយោងតាមសេណារីយ៉ូនេះគឺសហរដ្ឋអាមេរិកខ្លាចក្រុមហ៊ុនចិន Huawei គ្រប់គ្រងបច្ចេកវិទ្យានេះដាច់មុខគ្មានគូប្រជែងនៅលើទីផ្សារសហរដ្ឋអាមេរិក
RFI ទស្សនៈសារព័ត៌មានតាកាសាចេញផ្សាយនៅព្រឹកនេះបានចាប់អារម្មណ៍លើប្រធានរឿងអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់សួងសុខភារីដូចតទៅអត្តបទសារព័ត៌មាននៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបានឲ្យតម្លៃរឿងធំដូចគ្នាជុំវិញការចាប់ខ្លួនអតីតអភិបាលខេត្តតាកែវពាក់ព័ន្ធទៅនឹងរឿងសម្លាប់ស្រីកំណាន់ភ្នំពេញប៉ុស្តិ៍បានដាក់រូបភាពមួយផ្ទាំងធំលើទំព័រមុខស្ដីពីសកម្មភាពរបស់សមត្ថកិច្ចក្នុងពេលស្ទាក់រថយន្តលោកឡៃវណ្ណៈអតីតអភិបាលខេត្តតាកែវដើម្បីធ្វើការឃាត់ខ្លួននៅខេត្តតាកែវកាលពីម្សិលមិញជាមួយនឹងរូបភាពនេះភ្នំពេញប៉ុស្តិ៍បានសរសេរចំណងជើងធំធំថាលោកឡៃវណ្ណៈត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងរឿងសម្លាប់ស្រីកំណាន់រូបភាពប្រហែលគ្នានេះក៏ជាផ្ទាំងទស្សនីយភាពលើទំព័រមុខរបស់កាសែតកោះសន្តិភាពផងដែរប៉ុន្តែកាសែតនេះក៏បានថែមរូបតូចមួយនៅជ្រុងនៃរូបធំនោះដែលបង្ហាញពីសកម្មភាពថតស៊ែលហ្វីរបស់លោកឡៃវណ្ណៈគៀកស្មាជាមួយនឹងស្រីកំណាន់និងក៏ជាជនរងគ្រោះដែលបានស្លាប់ក្នុងករណីឃាតកម្មឈ្មោះចៅសុវណ្ណាព្រមជាមួយរូបនេះកោះសន្តិភាពបានឲ្យចំណងជើងថាវាំងនូនខ្មៅបើកលោកឡៃវណ្ណៈសារភាពពីចំណងស្នេហ៍រូបភាពមួយផ្ទាំងបង្ហាញលើរូបស្ទើរទាំងមូលរបស់លោកឡៃវណ្ណៈនិងរូបតូចដែលដូចទៅនឹងរូបរបស់កោះសន្តិភាពដែរកាសែតខ្មែរថាមជាភាសាអង់គ្លេសបានលេងចំណងជើងដែលមានន័យថាការស្លាប់ដោយសារស្នេហាត្រីកោណអតីតអភិបាលខេត្តត្រូវបានចាប់ខ្លួនជុំវិញការស្លាប់របស់ស្រីកំណាន់មិនត្រឹមតែរូបភាពស្ទើរពេញមួយផ្ទាំងធំនៃកាសែតនីមួយនោះទេកាសែតទាំង3ក៏បានឲ្យតម្លៃអត្ថន័យនៃរឿងនេះស្ទើរតែពេញមួយទំព័រនៃកាសែតរបស់ខ្លួនផងដែរភ្នំពេញប៉ុស្តិ៍បានសរសេរដោយផ្អែកតាមបទសម្ភាសន៍ជាមួយក្រសួងមហាផ្ទៃនិងអ្នកនាំពាក្យរដ្ឋសភាហើយតាមខ្លឹមសារកាសែតនេះបានបញ្ជាក់ថាលោកឡៃវណ្ណៈអតីតអភិបាលខេត្តតាកែវវ័យ45ឆ្នាំត្រូវបានចាប់ខ្លួនបញ្ជូនទៅក្រសួងមហាផ្ទៃកាលពីរសៀលថ្ងៃអាទិត្យម្សិលមិញបន្ទាប់ពីលោកបានចេញពីពិធីផ្ទេរតំណែងពីប្រធានគណៈបកប្រជាជនប្រចាំខេត្តតាកែវទៅឲ្យលោកឧច្ចភាដែលជាអភិបាលខេត្តថ្មីការខាត់ខ្លួននេះគឺយោងទៅតាមដីការរបស់សាលាដំបូងរាជធានីភ្នំពេញពាក់ព័ន្ធនឹងសំណុំរឿងឃាតកម្មលើអតីតស្រីកំណាន់ឈ្មោះចៅសុវណ្ណាក្នុងខេត្តតាកែវកាលពីថ្ងៃទី26ខែមករាដើមឆ្នាំ2018នេះការចាប់ខ្លួននេះធ្វើឡើងតែមួយថ្ងៃក្រោយពេលដែលនាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃអគ្គស្នងការនគរបាលជាតិបានផ្ញើរបាយការណ៍និងសុំដីការបញ្ជាឲ្យចូលខ្លួនពីតុលាការក្រៅពីដំណឹងនេះព្រំពេញប៉ោបានស្រង់សម្ដីរបស់លោកឡៃវណ្ណៈដែលបានសរសេរលើបណ្ដាញសង្គម Facebook មុនពេលត្រូវបានចាប់ខ្លួនដោយទទួលស្គាល់ថាលោកពិតជាមានទំនាក់ទំនងស្នេហាជាមួយស្ត្រីមេម៉ាយឈ្មោះចៅសុវណ្ណាមែននិងថានាងបានសម្លាប់ខ្លួនដោយខ្លួនឯងពីព្រោះថាពីមុនមកនាងមានចេតនាចង់ធ្វើអត្តឃាតម្ដងជាពីរដងមកហើយហើយក្រៅពីការខាត់ខ្លួនលោកឡៃវណ្ណៈហើយក៏មានផងដែរការខាត់ខ្លួនជនសង្ស័យ5នាក់ផ្សេងទៀតរួមមានលោកឡៃណារិតអតីតស្នងការខេត្តតាកែវនិងជាបងប្រុសលោកឡៃវណ្ណៈឈ្មោះចាន់រីភេតស្រីនិងប្តីឈ្មោះជឹមវុនជាអ្នកបម្រើនៅផ្ទះនាងចៅសុវណ្ណាឈ្មោះមែនសម័យអ្នកបើកឡានឲ្យលោកឡៃវណ្ណៈនិងឈ្មោះតរតនាជាអ្នកបើកឡានឲ្យលោកឡៃណារិតកាសែតខ្មែរថាមសរសេរអត្ថន័យសាច់រឿងមិនសូវខុសពីកាសែតភ្នំពេញប៉ុស្តិ៍ដែរប៉ុន្តែគ្រាន់តែកាសែតនេះយកប្រភពសម្ដីខុសគ្នាបន្តិចបន្តួចពីកាសែតភ្នំពេញប៉ុស្តិ៍ប៉ុណ្ណោះយើងងាកមកកាសែតដែលជំនាញផ្នែកសន្តិសុខសង្គមកោះសន្តិភាពវិញកាសែតនេះសរសេរខុសពីខ្មែរថាមនិងភ្នំពេញប៉ុស្តិ៍ដោយបានចំណាយមួយទំព័រធំរបស់ខ្លួនសរសេរដោយគ្មានបទសម្ភាសន៍ប៉ុន្តែមានការបង្ហាញព័ត៌មានពីសាលដីការរបស់សាលាដំបូងរាជធានីភ្នំពេញការរំលឹកពីប្រវត្តិរឿងរួមទាំងអ្វីដែលពិសេសនឹងដែលកាសែតភ្នំពេញប៉ុស្តិ៍និងខ្មែរថាមគ្មាននោះគឺចម្លើយសារភាពពីជនសង្ស័យដែលជាប្តីប្រពន្ធអ្នកបម្រើនៅផ្ទះជនរងគ្រោះចម្លើយរបស់ជនសង្ស័យម្នាក់ទៀតគឺលោកអតីតស្នងការរងឡៃណារិតនិងលោកឡៃវណ្ណៈកោះសន្តិភាពបានអះអាងថាអ្នកបម្រើពីរនាក់ប្តីប្រពន្ធបានសារភាពចំពោះមុខសមត្ថកិច្ចថានេះគឺពិតជាករណីឃាតកម្មមែនហើយលោកឡៃវណ្ណៈនិងឡៃណារិតបានពាក់ព័ន្ធនឹងរឿងនេះព្រោះថាក្រោយពីលោកឡៃវណ្ណៈនិងជនរងគ្រោះឈ្មោះចៅសវឌ្ឍនាបានឆ្លុះប្រកែកគ្នាកាលពីថ្ងៃទី25មករាឆ្នាំ2018ស្រាប់តែពេលល្ងាចថ្ងៃទី26មករាឆ្នាំ2018លោកឡៃវណ្ណៈនិងឡៃណារិតបានឡើងទៅជាន់ទី1នៃបន្ទប់ដេករបស់អ្នកស្រីចៅសវឌ្ឍនារួចហើយពេលចុះមកវិញបានប្រាប់ថាអ្នកស្រីវឌ្ឍនាស្លាប់ហើយរួចឲ្យអ្នកបម្រើទាំងពីរយកទៅចងកនៅជិតបង្អួចដើម្បីបន្លំភ្នែកសាច់ញាតិថានេះគឺជាករណីធ្វើអត្តឃាតចំណែកលោកឡៃណារិតនិងឡៃវណ្ណៈវិញត្រូវបានកោះសន្តិភាពចុះផ្សាយថានៅតែរក្សាចម្លើយសារភាពដដែលថាលោកមិនបានសម្លាប់ជនរងគ្រោះនោះទេ
ក្រៅពីរឿងឃាតកម្មនេះកាសែតកោះសន្តិភាពនិងខ្មែរថាមបានឲ្យតម្លៃលើរឿងប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដល់កាដូចូលឆ្នាំខ្មែរដោយឲ្យពលរដ្ឋជិះរថយន្តក្រុងទៅខេត្តនានាដោយឥតគិតថ្លៃក្នុងអំឡុងពេលបុណ្យចូលឆ្នាំខាងមុខជាមួយគ្នានេះកោះសន្តិភាពនិងភ្នំពេញប៉ុស្តិ៍ក៏បានឲ្យតម្លៃលើទំព័រមុខពាក់ព័ន្ធទៅនឹងរឿងយុវជនវ័យ17ឆ្នាំដែលចាប់ជំរិតសម្លាប់ក្មេងស្រីអាយុ10ឆ្នាំម្នាក់នៅក្រុងប៉ោយប៉ែតកាលពីថ្ងៃទី30មីនានិងត្រូវបញ្ជូនទៅតុលាការនៅព្រឹកថ្ងៃច័ន្ទ